ច្ចុប្បន្នការប្រកួតប្រជែងឥទ្ធិពលភូមិសាស្ត្រនយោបាយរវាងប្រទេសមហាអំណាចពិសេសនៅក្នុងតំបន់អាស៊ីប៉ាស៊ីហ្វិកកាន់តែមានភាពតានតឹងនិងស្រួចស្រាក់ដែលបង្កនូវភាពលំបាកទៅដល់រដ្ឋតូចតូចនៅក្នុងតំបន់ក្នុងនោះក៏មានមតិមួយចំនួនបានរិះគន់ចំពោះជំនួយអភិវឌ្ឍរបស់ចិនមកកម្ពុជាពិសេសនៅក្រោមក្របខ័ណ្ឌគំនិតផ្ដួចផ្ដើមខ្សែក្រវ៉ាត់និងផ្លូវឬ Belt and Road Initiative ដែលអ្នកទាំងនោះយល់ឃើញថានេះជាឧបករណ៍នយោបាយរបស់ចិននៅក្រោមរូបភាពនៃការកសាងសហគមន៍វាសនារួមសម្រាប់មនុស្សជាតិឬ Community of Shared Future for Mankind យ៉ាងណាមិញនៅក្នុងក្របខ័ណ្ឌនេះកម្ពុជាក៏ទទួលបាននូវការគាំទ្រគម្រោងអភិវឌ្ឍន៍ធំៗជាច្រើនរួមទាំងផ្នែកការតភ្ជាប់ហេដ្ឋារចនាសម្ព័ន្ធផ្សេងៗក៏ដូចជាវ៉ាក់សាំងបង្ការជំងឺរាតត្បាត COVID-19 រាប់លានដូសក្រុមយន្តការផ្លូវសោតសុខភាពរបស់រដ្ឋាភិបាលចិនស្របពេលដែលកម្ពុជាទទួលបានជំនួយតិចតួចពីប្រទេសមហាអំណាចផ្សេងទៀតនៅក្នុងកិច្ចសម្ភារនេះវាគ្មិនកិត្តិយសរបស់យើងនឹងធ្វើការបកស្រាយនៅចំណល់មួយចំនួនពាក់ព័ន្ធទៅនឹងចំណុចខ្លាំងនិងចំណុចខ្សោយរបស់គំនិតផ្ដួចផ្ដើមខ្សែក្រវ៉ាត់និងផ្លូវព្រមទាំងវែកញែកនៅវិធីសាស្ត្រនានាដែលកម្ពុជាគួរយកចិត្តទុកដាក់ក្នុងការថែរក្សានៅកាលានុវត្តភាពក៏ដូចជាការកាត់បន្ថយនៅហានិភ័យមួយចំនួននៅក្រោមការអនុវត្តគម្រោងនានាក្រោមគំនិតផ្ដួចផ្ដើមនេះផងដែរសូមប្រិយមិត្តអ្នកស្ដាប់មេត្តាស្ដាប់នៅកិច្ចសម្ភារទាំងស្រុងដូចតទៅចាសសូមជម្រាបសួរប្រិយមិត្តអ្នកស្ដាប់ជាទីគោរពនិងសូមស្វាគមន៍មកកាន់កម្មវិធី AVI Voice សប្ដាហ៍ទី26ប្រធានបទរបស់យើងនៅក្នុងថ្ងៃនេះគឺពាក់ព័ន្ធទៅនឹងការថែរក្សានៅកាលានុវត្តភាពនិងការកាត់បន្ថយហានិភ័យចំពោះគម្រោងអភិវឌ្ឍន៍នៅក្នុងក្របខ័ណ្ឌនៃគំនិតផ្ដួចផ្ដើមខ្សែក្រវ៉ាត់និងផ្លូវរបស់ចិនឬ Belt and Road Initiative ហើយវាគ្មិនកិត្តិយសរបស់យើងនៅក្នុងថ្ងៃនេះគឺលោកបណ្ឌិតអ៊ុំសុជាតិដែលជាសមាជិកមជ្ឈមណ្ឌលស្រាវជ្រាវហុងកុងដោយចីរភាពនៃសាកលវិទ្យាល័យទីក្រុងហុងកុងឬ CTU ចាសសូមជម្រាបសួរលោកបណ្ឌិតបាទសូមជម្រាបសួរលោកស្រីស្ទីរ័តលោកបណ្ឌិតកាលពីពាក់កណ្ដាលខែកុម្ភៈឆ្នាំ2021លោកបានធ្វើការបកស្រាយយ៉ាងលម្អិតម្ដងរួចមកហើយពាក់ព័ន្ធទៅនឹងគំនិតប្រួយផ្ដាំខ្សែក្រវ៉ាត់និងផ្លូវនេះថ្ងៃនេះដោយសារតែមានចម្ងល់ពីសាធារណជនមួយចំនួនបានសំណូមពរឲ្យកម្មវិធីយើងធ្វើការពណ៌នាឲ្យស៊ីជម្រៅពាក់ព័ន្ធទៅនឹងគំនិតប្រួយផ្ដាំនេះលោកបណ្ឌិតថាតើកម្ពុជាបានទទួលនូវគម្រោងសំខាន់ៗឬក៏ធំៗអ្វីខ្លះហើយពីគំនិតប្រួយផ្ដាំខ្សែក្រវ៉ាត់និងផ្លូវនេះជាបឋមខ្ញុំសូមរំលឹកឡើងបន្តិចចំពោះប្រវត្តិនៅព្រួយដើមខ្សែក្រវ៉ាត់និងផ្លូវដែលក្រុមហ៊ុនគេហៅថា One Belt One Road Initiative ត្រូវបានលើកឡើងដោយលោកប្រធានអ្នកដៃឈិនពីងក្នុងអំឡុងពេលទស្សនកិច្ចរបស់លោកនៅប្រទេសកាហ្សាក់ស្ថានកាលពីឆ្នាំ2013លោកបានស្នើឲ្យមានការបង្កើតនូវគម្រោងកិច្ចសហការប្រចាំតំបន់ដែលជាដំបូងគឺស្គាល់ថា Silk Road Economic Belts ហើយមួយខែក្រោយមកលោកក៏បានទៅធ្វើទស្សនកិច្ចនៅប្រទេសឥណ្ឌូនេស៊ីលោកក៏បានប្រកាសជាថ្មីឲ្យមានការបង្កើតធនាគារវិនិយោគហិច្ឆារចនាសម្ព័ន្ធអាស៊ីក៏ដូចជាការចាប់ផ្ដើមកសាងផ្លូវសោតសម្ងាត់ប្រចាំសតវត្សទី21ហើយនៅខែកញ្ញាឆ្នាំ2013គម្រោងនេះត្រូវបានសរសេររៀបរៀងអនុម័តដោយគណៈជំនបច្ចិនដោយចាត់ទុកគម្រោងនេះជាគោលនយោបាយអាទិភាពរបស់ប្រទេសចិនខែមីនាឆ្នាំ2015គម្រោងនេះត្រូវបានទទួលស្គាល់និងអនុម័តដោយក្រមប្រឹក្សារដ្ឋរបស់ចិនដោយដាក់ចេញជាផែនការលម្អិតលើគម្រោងខ្សែក្រវ៉ាត់និងផ្លូវដែលផ្ដោតជាសំខាន់លើការអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធហើយកម្ពុជាបានចូលរួមក្នុងគម្រិតព្រួយផ្ដើមនេះជាមួយនឹងប្រទេសក្រុមដំបូងគេកាលពីឆ្នាំ2014កន្លងទៅនេះហើយជាលោកស្រីបានដឹងស្រាប់ហើយផលប្រយោជន៍ដែលកម្ពុជាទទួលបានពីគម្រិតរួចដើមខ្សែក្រវ៉ាត់និងផ្លូវនេះមានច្រើនណាស់បើពិនិត្យទៅលើផលធៀបទំហំវិនិយោគផ្ទាល់ពីបរទេសនិង GDP របស់កម្ពុជាដែលមានត្រឹមតែកម្រិត 2.2% នៅក្នុងឆ្នាំ1990វាបានកើនឡើងយ៉ាងឆាប់រហ័សរហូតដល់ 120% នៅពេលដែលកម្ពុជាចូលរួមក្នុងគម្រិតរួចដើមខ្សែក្រវ៉ាត់និងផ្លូវនៅឆ្នាំ2014ហើយវាបានកើនខ្ពស់បំផុតប្រមាណ 130% នៅឆ្នាំ2019ចាប់ពីឆ្នាំ2016ទៅប្រទេសចិនគឺជាប្រភពនាំមុខគេសម្រាប់ទំហំវិនិយោគផ្ទាល់ពីបរទេសនៅកម្ពុជាការវិនិយោគរបស់ចិនមានលើគ្រប់វិស័យទាំងអស់រួមមានគម្រោងហេដ្ឋារចនាសម្ព័ន្ធផ្លូវកំពង់ផែសមុទ្រលានយន្តហោះវារីអគ្គិសនីអចលនទ្រព្យកសិកម្មកសិឧស្សាហកម្មគ្រឿងបង្គុំអគ្គិសនីរ៉ែនិងទេសចរនៅមុនឆ្នាំ2014បើតាមរបាយការណ៍យុទ្ធសាស្ត្រសមារណកម្មរបស់ក្រសួងពាណិជ្ជកម្មចន្លោះពីឆ្នាំ2005ដល់2012មានតិចតួចណាស់ដែលចិនវិនិយោគលើគម្រោងហេដ្ឋារចនាសម្ព័ន្ធនៅកម្ពុជាតែក្រោយពីឆ្នាំ2014ចិនបានវិនិយោគរាប់សិបពាន់លានដុល្លារលើគម្រោងហេដ្ឋារចនាសម្ព័ន្ធរួមទាំងការវិនិយោគក្នុងវិស័យអចលនទ្រព្យផងដែរបើក្រឡេកមើលការនាំចេញរបស់កម្ពុជាទៅប្រទេសចិនដែលមានតែត្រឹមតែ
357,000,000 ដុល្លារក្នុងឆ្នាំ2014ការនាំចេញរបស់កម្ពុជាបានហក់ឡើងដល់1,087,000,000ដុល្លារសហរដ្ឋអាមេរិកនៅក្នុងឆ្នាំ2020នេះគណិតទៅមើលគម្រោងធំៗនៅក្នុងកម្រិតព្រួយផ្ដើមខ្សែកបិនផ្លូវរបស់ចិនយើងឃើញថានៅកម្ពុជាមានគម្រោង2ធំៗទី1គឺគម្រោងតំបន់សេដ្ឋកិច្ចពិសេសខេត្តព្រះសីហនុនិងគម្រោងផ្លូវលបឿនលឿនភ្នំពេញព្រះសីហនុគិតមកត្រឹមខែកញ្ញាឆ្នាំ2020នៅតំបន់សេដ្ឋកិច្ចពិសេសដែលមានទំហំប្រមាណជា11គីឡូម៉ែត្រការ៉េមានរោងចក្រសរុបទាំងអស់160រោងចក្រហើយនឹងផ្ដល់ការងារដល់ប្រជាជនកម្ពុជាប្រមាណជា30,000នាក់ការវិនិយោគនៅក្នុងតំបន់សេដ្ឋកិច្ចពិសេសដែលកំឡងមកដោយទៅលើតែវិស័យកាត់ដេរការផលិតកាបូបផលិតផលស្បែកសត្វភេសជ្ជៈកង់ខ្សែសង្វាក់ផលិតកម្មគ្រឿងបង្គុំអគ្គិសនីតាមរយៈការជួបសម្ភាសផ្ទាល់ជាមួយនឹងក្រុមហ៊ុនក៏ដូចជាអ្នកគ្រប់គ្រងតំបន់សេដ្ឋកិច្ចពិសេសដោយផ្អែកទៅលើសក្តានុពលចិត្តកំពុងផាយសមត្ថទឹកជ្រៅជាប់តំបន់សេដ្ឋកិច្ចពិសេសនេះតំបន់សេដ្ឋកិច្ចនេះនឹងបន្តធ្វើពិពិធកម្មផលិតផលរបស់ខ្លួនថែមទៀតដើម្បីផលិតគ្រឿងបង្គុំម៉ាស៊ីនធុនធ្ងន់សម្ភារៈសាងសង់សម្ភារៈផ្ទះបាយផលិតផលទាញយកកម្មស្មីពលព្រះទឹកគ្រឿងបង្គុំរថយន្តក៏ដូចជាឧស្សាហកម្មគីមីហើយសូមជម្រាបជូនថានៅក្នុងតំបន់សេដ្ឋកិច្ចពិសេសនេះមានការវិនិយោគក្រៅពីចិនគឺមានការវិនិយោគពីកម្ពុជាផ្ទាល់ដែរសហរដ្ឋអាមេរិកនិងបណ្ដាប្រទេសមួយចំនួននៅអាស៊ីគម្រោងមួយទៀតគឺគម្រោងផ្លូវលបឿនលឿនភ្នំពេញក្រុងព្រះសីហនុដែលមានទឹកប្រាក់ប្រមាណជា 1,900,000 ដុល្លារដែលកំពុងកសាងទៅដោយក្រុមហ៊ុនរដ្ឋចិនគឺ China Communication Construction Company និងក្រោមលក្ខខណ្ឌ BOT ដែលគេហៅថា Build Operate Transfer ជាមួយនឹងរដ្ឋាភិបាលកម្ពុជាដែលមានក្រុមហ៊ុន China Roads and Bridge Corporation ជាអ្នកប្រមូលសេវាប្រព័ន្ធផ្លូវផ្លូវលបឿនលឿននេះគឺជាកម្លាំងចលកររុញច្រានសេដ្ឋកិច្ចកម្ពុជាឲ្យកាន់តែរីកចម្រើនលឿនទៅមុខថែមទៀតហើយក៏មានគម្រោងធំទៀតដូចជាព្រលានហោះសៀមរាបកសាងដោយក្រុមហ៊ុន United Investment Holding ព្រលានយន្តហោះភ្នំពេញសហការសាងសង់ដោយក្រុមហ៊ុន Metallurgical Corporation របស់ចិននិងមានផ្លូវជាតិច្រើនជាង3000គីឡូម៉ែត្រដែលកសាងដោយក្រុមហ៊ុនចិនចាស់កាលពីថ្ងៃទី23ខែមិថុនាកន្លងទៅថ្មីៗនេះអាយដាមមកបុគ្គលនាយករដ្ឋមន្ត្រីប្រាក់សុខុនរដ្ឋមន្ត្រីការបរទេសនិងសហប្រតិបត្តិការអន្តរជាតិបានអញ្ជើញចូលរួមនៅក្នុងសន្និសីទជាន់ខ្ពស់អាស៊ីប៉ាស៊ីហ្វិកស្ដីពីកិច្ចសហប្រតិបត្តិការខ្សែក្រវ៉ាត់និងផ្លូវដែលរៀបចំដោយរដ្ឋាភិបាលចិនតាមរយៈប្រព័ន្ធវីដេអូក្នុងនោះអាយដាមមកបុគ្គលនាយករដ្ឋមន្ត្រីក៏បានវិដំឡៃខ្ពស់ពីសារៈសំខាន់របស់គំនិតព្រួយផ្ដើមខ្សែក្រវ៉ាត់និងផ្លូវនេះនៅក្នុងការចូលរួមចំណែកការអភិវឌ្ឍក៏ដូចជាការទប់ស្កាត់នៅជំងឺរាតត្បាត COVID-19 នៅកម្ពុជាលោកបណ្ឌិតចំពោះទស្សនៈរបស់លោកបណ្ឌិតផ្ទាល់ហេតុអ្វីបានជាកម្ពុជាគាំទ្រគំនិតព្រួយផ្ដើមនេះតើកម្ពុជាទទួលបានផលប្រយោជន៍ចម្បងអ្វីខ្លះដែរបាទសូមអរគុណបាទប្រតិទិនមើលក្នុងប្រទេសកម្ពុជាយើងការយល់ដឹងនៃការគ្រប់គ្រងកម្រិតព្រួយផ្ដើមខ្សែក្រវ៉ាត់និងផ្លូវបានចាប់ផ្ដើមតាមរយៈដំណើរទស្សនកិច្ចរបស់លោកស៊ីជីនពីងនៅកម្ពុជាកាលពីថ្ងៃទី13ខែតុលាឆ្នាំ2016ដំណើរទស្សនកិច្ចរបស់លោកប្រធាននាយកប្រដ័យនេះបានទាញចំណាប់អារម្មណ៍ធ្លាក់មកជាហោហាយជាពិសេសសំណាក់ពាណិជ្ជករនិងវិនិយោគិនរបស់ចិនយ៉ាងមួយទៀតកម្រិតព្រួយផ្ដើមខ្សែក្រវ៉ាត់និងផ្លូវវាស៊ីគ្នាជាមួយនឹងតម្រូវការការអភិវឌ្ឍរបស់កម្ពុជាជាពិសេសជំរើសប្រភពមូលធនសម្រាប់ការអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធរបស់កម្ពុជាដែលអាចនាំឲ្យកម្ពុជាសម្រេចបាននូវគោលដៅអភិវឌ្ឍជាតិប្រែក្លាយខ្លួនជាប្រទេសដែលមានចំណូលមធ្យមនៅឆ្នាំ2030និងប្រទេសដែលមានចំណូលខ្ពស់នៅឆ្នាំ2050នៅក្នុងបរិបទបន្ទមានចំណុចមួយចំនួនដែលនាំឲ្យកម្ពុជាគ្រប់គ្រងដល់កម្រិតព្រួយផ្ដើមសក្តានុពលនិងផ្លូវទី1នៅប្រមាណទស្សវត្សរ៍ចុងក្រោយនេះយើងឃើញថាមានប្រទេសជាច្រើននៅក្នុងតំបន់មានទំនោរទៅរកប្រទេសចិនតាមរយៈសេដ្ឋកិច្ចនិងនយោបាយរបស់ចិនទី2បើប្រៀបធៀបជាមួយនឹងយុទ្ធសាស្ត្រ Indo-Pacific សេរីនឹងបើកចំហរបស់សហរដ្ឋអាមេរិកដោយដើមខ្សែក្រវ៉ាត់និងផ្លូវមានភាពប្រកបនិយមជាងជាក់ស្ដែងជាងដោយនាំមកការអភិវឌ្ឍសេដ្ឋកិច្ចតាមរយៈការសាងសង់ហេដ្ឋារចនាសម្ព័ន្ធទៅតាមបណ្ដាប្រទេសដែលចូលរួមក្នុងក្របខ័ណ្ឌកំណត់ព្រួយដើមខ្សែក្រវ៉ាត់ផ្លូវនិងទី3លក្ខខណ្ឌដ៏តឹងតែងសម្រាប់ជំនួយមូលនិធិកម្ចីរបស់បណ្ដាប្រទេសឬអង្គការមួយចំនួនបានជំរុញឲ្យកម្ពុជាស្វែងរកប្រភពជំរើសមូលនិធិកម្ចីផ្សេងៗទៀតជាពិសេសក្នុងក្របខ័ណ្ឌកម្រិតព្រួយផ្ដើមខ្សែក្រវ៉ាត់និងផ្លូវដោយគ្មាន string attached ជាទូទៅកម្រិតព្រួយផ្ដើមខ្សែក្រវ៉ាត់និងផ្លូវគឺផ្ដោតទៅលើការអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធការគ្រប់គ្រងការពាណិជ្ជកម្មដោយរដ្ឋាភិបាលកម្ពុជាជាអ្នកសម្របសម្រួលហើយដាក់ចុះគោលនយោបាយនានាដើម្បីបង្កើតឲ្យមានការអនុវត្តនូវគម្រោងឲ្យបានជោគជ័យរដ្ឋាភិបាលកម្ពុជាក៏ធ្លាប់បង្កើតដែរឲ្យមានវេទិកា Government Private Forum ដែលអនុញ្ញាតឲ្យរដ្ឋាភិបាលដោះស្រាយបញ្ហាប្រឈមនានាជាមួយនឹងវិនិយោគិនចំពោះយុទ្ធសាស្ត្រអភិវឌ្ឍជាតិសម្រាប់រយៈពេលវែងដូចមានក្នុងយុទ្ធសាស្ត្រចាត់កោណដំណាក់កាលទី4ផែនការយុទ្ធសាស្ត្រអភិវឌ្ឍជាតិគោលនយោបាយអភិវឌ្ឍឧស្សាហកម្មសុទ្ធសឹងតែបានជំរុញនិងគាំទ្រផ្សារភ្ជាប់ជាមួយនឹងកម្រិតព្រួយបារម្ភខ្សែក្រវ៉ាត់និងផ្លូវផែនការយុទ្ធសាស្ត្រអភិវឌ្ឍជាតិក៏ដូចជាគោលនយោបាយអភិវឌ្ឍឧស្សាហកម្មដែលមានគោលដៅប្រែក្លាយរចនាសម្ព័ន្ធឧស្សាហកម្មកម្ពុជាពីទម្រង់ឧស្សាហកម្មដែលប្រើប្រាស់កម្លាំងច្រើនទៅជាប្រើប្រាស់ជំនាញក្នុងឧស្សាហកម្មនិងជំរុញផលិតភាពនៅក្នុងស្រុកក៏ដូចជាការអភិវឌ្ឍបច្ចេកទេសជាន់ខ្ពស់សម្រាប់ទៅថ្ងៃអនាគតការបង្កើតឲ្យមាន Digital Sea Road ដែលជាផ្នែកមួយនៃកម្រិតព្រួយផ្ដើមខ្សែក្រវ៉ាត់និងផ្លូវ
ថ្មីថ្មីនៅកម្ពុជាបានដាក់ឲ្យអនុវត្តនៅក្របខ័ណ្ឌគោលនយោបាយសេដ្ឋកិច្ចនិងសង្គម Digital ឆ្នាំ 2021-2035 ដែលកំណត់យកចក្ខុវិស័យកសាងសេដ្ឋកិច្ចសង្គម Digital មួយដ៏រស់រវើកជំរុញសន្ទុះសេដ្ឋកិច្ចនិងលើកកម្ពស់សុខភាពសង្គមដែលផ្អែកលើប្រកបដោយភាពតាមគន្លងថ្មីហើយនេះគឺជាម៉ូដែលកំណត់សេដ្ឋកិច្ចថ្មីមួយដែលមានភាពឆ្លើយតបនិងភាពធន់ទៅនឹងការផ្លាស់ប្ដូររចនាសម្ព័ន្ធសេដ្ឋកិច្ចនិងពាណិជ្ជកម្មអន្តរជាតិនៅពេលអនាគតលោកសុជាតិដូចជាបានជម្រាបជូនខាងលើលំហូរវិនិយោគចិនបានកើនឡើង3ដងក្នុងចន្លោះឆ្នាំ2014ដល់ឆ្នាំ2019ក្នុងនោះមានការជំរុញការកសាងហេដ្ឋារចនាសម្ព័ន្ធក្នុងស្រុកដូចជាការកសាងផ្លូវល្បឿនលឿនភ្នំពេញខេត្តពិសេសនោះតំបន់សេដ្ឋកិច្ចពិសេសដែលបានរុញច្រានកម្រិត GDP per capita របស់ប្រជាជនក្នុងខេត្តពិសេសនោះកើនដល់ $3,358 កាលពីឆ្នាំ2019កន្លងនេះម្យ៉ាងមួយទៀតកម្ចីរបស់ធនាគារចិនជាកាតាលីករជំរុញការវិនិយោគដែលមានសារៈសំខាន់ណាស់ក្នុងការកសាងហេដ្ឋារចនាសម្ព័ន្ធនៅកម្ពុជាដោយសារតែកម្ចីរបស់ធនាគារអភិវឌ្ឍន៍អាស៊ី ADB ក៏ដូចជាសាជីវកម្មហិរញ្ញវត្ថុអន្តរជាតិ IFC នៅមានកម្រិតនៅឡើយនៅទី2ដែលខ្ញុំចង់លើកឡើងនេះគឺការជំរុញកិច្ចសហការនិងការតបជួបការកសាងហេដ្ឋារចនាសម្ព័ន្ធគ្រប់គ្រងដោយកំណត់ព្រួយផ្ដើមខ្សែក្បត់ផ្លូវបានផ្សារភ្ជាប់កម្ពុជាទៅកាន់តំបន់តាមរយៈការដឹកជញ្ជូនក៏ដូចជាសេវាទេសចរណ៍សូមជម្រាបផងដែរថាការកសាងហេដ្ឋារចនាសម្ព័ន្ធនៅកម្ពុជាមិនត្រឹមតែផ្ដល់ប្រយោជន៍ឲ្យកម្ពុជាតែប៉ុណ្ណោះទេប៉ុន្តែវាផ្ដល់ប្រយោជន៍ដល់ប្រទេសជិតខាងកម្ពុជាផងដែរជាពិសេសការដឹកជញ្ជូនការដោះដូរពាណិជ្ជកម្មរបស់បណ្ដាប្រទេសអាស៊ានចំណុចទី3គឺការកសាងសមត្ថភាពការវិនិយោគរបស់ចិនបាននាំមកនូវបច្ចេកវិទ្យាថ្មីថ្មីការកសាងសមត្ថភាពដែលជួយគ្រប់គ្រងសេដ្ឋកិច្ចកម្ពុជាទៅថ្ងៃអនាគតឧទាហរណ៍ដូចជាការសាងសង់វិទ្យាស្ថានមិត្តភាពកម្ពុជាចិនភូបច្ចេកវិទ្យានៅក្នុងតំបន់សេដ្ឋកិច្ចពិសេសខេត្តពិសេសនោះដែលជាជំនួយរបស់រដ្ឋាភិបាលចិនដែលបានចាប់ដំណើរការចាប់ពីឆ្នាំ2018បើតាមស្ថិតិតំបន់សេដ្ឋកិច្ចពិសេសខេត្តពិសេសនោះនៅក្នុងឆ្នាំ2019មានសកម្មការប្រមាណ700នាក់បានចូលរួមវគ្គបណ្ដុះបណ្ដាលនានាហើយជាពិសេសទៅទៀតនេះជំនួយដល់ចានស្និកទធរបស់ប្រទេសចិនសម្រាប់កម្ពុជាដើម្បីប្រយុទ្ធប្រឆាំងជាមួយនឹង COVID-19 ដែលរួមមានទាំងឧបករណ៍វិទ្យាសាស្ត្រអ្នកបច្ចេកទេសផ្នែកសុខាភិបាលនិងអនុញ្ញាតឲ្យកម្ពុជាទិញនិងផ្ដល់នូវវ៉ាក់សាំងរាប់លានដូសពីប្រទេសចិនសម្រាប់ចាក់ជូនប្រជាពលរដ្ឋនៅកម្ពុជាការប្រប្រាស់យន្តការអភិភិគីរបស់កម្រិតរួចផ្ដើមសក្តានុពលផ្លូវដើម្បីទប់ស្កាត់ជំងឺឆ្លង COVID-19 ដែលមកដល់បច្ចុប្បន្នមានវ៉ាក់សាំងប្រមាណជា350លានដូសត្រូវបានចែកជូនតាមយន្តការកិច្ចសហការនានាក្នុងនោះចិនក៏បានសន្យាទេបច្ចេកវិទ្យាវ៉ាក់សាំងនិងការបែងចែកវ៉ាក់សាំងប្រកបដោយសមធម៌ផងដែរចំណុចសំខាន់ដែលខ្ញុំចង់លើកឡើងចុងក្រោយចេញពីកម្រិតរួចផ្ដើមសក្តានុពលផ្លូវគឺផលប្រយោជន៍សន្តិសុខជាតិសូមជម្រាបថាចាប់ពីការដួលរលំចក្រភពខ្មែរនៅក្រោយសតវត្សរ៍ទី15កម្ពុជាតែងតែទទួលការគម្រាមកំហែងពីប្រទេសជិតខាងដូច្នេះហើយការផ្សារភ្ជាប់ខ្លួនរបស់កម្ពុជាទៅគៀកនឹងចិនឬក៏ការចូលរួមរបស់កម្ពុជាទៅក្នុងកំណត់ព្រួយផ្ដើមសេដ្ឋកិច្ចនឹងផ្លូវអាចធ្វើឲ្យកម្ពុជារក្សាបាននៅការអភិវឌ្ឍសេដ្ឋកិច្ចក៏ដូចជាសន្តិសុខរបស់ខ្លួនទៅថ្ងៃអនាគតបើឆ្ងាយខាងទៀតជាធម្មតាគម្រោងអភិវឌ្ឍន៍តែងតែមាននូវគុណប្រយោជន៍ក៏ដូចជាគុណវិបត្តិតាមការសិក្សាស្រាវជ្រាវរបស់លោកតើតើគំនិតព្រួយផ្ដើមខ្សែក្រវ៉ាត់និងផ្លូវនេះមាននូវគុណវិបត្តិក៏ដូចជាចំណុចខ្វះខាតអ្វីខ្លះដែរបាទតាមការស្រាវជ្រាវរបស់មជ្ឈមណ្ឌលស្រាវជ្រាវហុងកុងប្រកបដោយចេរភាពនៃសាកលវិទ្យាល័យទីក្រុងហុងកុងផលអវិជ្ជមានរបស់គម្រោងព្រួយផ្ដើមខ្សែក្រវ៉ាត់និងផ្លូវមានបញ្ហាស្នូលធំធំចំនួន3បញ្ហាស្នូលធំជាងគេរបស់កំណត់ពួយផ្ដើមខ្សែក្រវ៉ាត់និងផ្លូវរបស់ចិនហ្នឹងគឺទំនួលខុសត្រូវសង្គមបញ្ហាស្នូលមួយទៀតគឺការចាត់ប្រកាន់ពីអន្តរបំណុលនិងបញ្ហាស្នូលធំទី3ហ្នឹងគឺបញ្ហាបរិស្ថានតាមរយៈចំណុចខ្សោយទាំងអស់នេះហើយដែលបណ្ដាប្រទេសមួយចំនួនឬក៏បណ្ដាញសារព័ត៌មានដែលមាននេការប្រឆាំងចិនបានលើកយកមកវាយប្រហារគម្រោងនានានៅក្នុងកំណត់ពួយផ្ដើមនេះហើយតាមរយៈលទ្ធផលជាបឋមចេញពីការស្រាវជ្រាវនិងការប្រមូលទិន្នន័យរបស់មជ្ឈមណ្ឌលស្រាវជ្រាវកប់ដោយចារភាពនៃសាកលវិទ្យាល័យហុងកុងទំនួលខុសត្រូវសង្គមគឺជាបញ្ហាស្នូលនៃកំណត់ព្រួយផ្ដើមសក្តានុពលផ្លូវក្នុងនោះគឺមានការយកឃើញខុសគ្នាបានន័យថា misperception ក្នុងទំនួលខុសត្រូវសង្គមរវាងវិនិយោគិននិងប្របត្តិការអនុវត្តគម្រោងជាមួយនឹងរដ្ឋាភិបាលឬក៏សាធារណជនដែលគម្រោងនោះចាប់ផ្ដើមអនុវត្តដែលជាហេតុផលគម្រោងមួយចំនួនត្រូវបានផ្អាកត្រូវបានសាររើឡើងវិញឬក៏ត្រូវបានបំភ្លេចចោលតែម្ដងក្លែងមកមើលបរិបទនៅក្នុងប្រទេសកម្ពុជាយើងឃើញមានហានិភ័យមួយចំនួនដែលកើតចេញពីគម្រោងផ្លូវមួយក្នុងសាកលមុតមួយទីមួយគឺហានិភ័យផ្នែកសេដ្ឋកិច្ចបញ្ហាប្រឈមផ្នែកសេដ្ឋកិច្ចបានកើតចេញពីការផ្គត់ផ្គង់តម្រូវការក្នុងគម្រោងសាងសង់អគារខុនដូដែលសាងសង់ដោយអ្នកអភិវឌ្ឍន៍ចិនដែលប្រមាណជា 80% នៃអគារខុនដូត្រូវបានផ្គត់ផ្គង់ដោយអតិថិជនជាជនជាតិចិនដែលចុងបញ្ចប់ទៅអាចមានបង្កើតឲ្យមានជាវិបត្តិ housing bubble
housing bubble ឬក៏ real estate bubble មានន័យថាតម្លៃអាចចលនាទ្រព្យឬផ្ទះបានកើនឡើងឆាប់រហ័សក្នុងរយៈពេលខ្លីដោយរុញច្រានដោយតម្រូវការនិងការផ្គត់ផ្គង់មានកំណត់និងការយល់ឃើញរបស់អ្នកទិញដែលគិតថាការទិញអាចចលនាទ្រព្យឬក៏ផ្ទះនោះនឹងទទួលបានផលចំណេញក្នុងការវិនិយោគរបស់ខ្លួនហើយវដ្តនៃការទិញលក់នេះចេះតែបន្តរហូតដល់ដំណាក់កាលមួយដែលទីផ្សារឆ្អែតតម្លៃអាចចលនាទ្រព្យឬក៏តម្លៃផ្ទះនោះឡើងខ្ពស់ដែលលែងមានអ្នកទិញនាំឲ្យកើតជាវិបត្តិជីវិតចេះអ្នកប្រើប្រាស់កម្ចីពីធនាគារមកទិញផ្ទះឬអាចចលនាទ្រព្យទាំងនោះដែលគេមិនមានលទ្ធភាពសងទៅបំណុលឬប្រកាសខ្សែទុនម្ដងហើយផលប៉ះពាល់នេះមានអាចរីកសាយភាយទៅក្នុងសេដ្ឋកិច្ចទាំងមូលទី2គឺការគ្រប់គ្រងបំណុលសាធារណៈដោយសារមានកម្ចីជាច្រើនសម្រាប់ការកសាងហេដ្ឋារចនាសម្ព័ន្ធមានអ្នកបារម្ភថាកម្ពុជាមានលទ្ធភាពសងបំណុលរបស់ខ្លួនហានិភ័យទី2គឺយើងឃើញថាមានការប្រៀបធៀបគ្នារវាងការវិនិយោគរបស់ជប៉ុននិងវិនិយោគរបស់ចិនការវិនិយោគរបស់ចិនត្រូវបានគេប្រៀបធៀបថាគឺសំខាន់ផ្ដោតទៅលើប្រាក់ចំណេញជាជាងប្រយោជន៍សាធារណៈតែការវិនិយោគរបស់ជប៉ុនផ្ដោតទៅលើផលប្រយោជន៍សាធារណៈច្រើនជាងប្រាក់ចំណេញហានិភ័យទី3គឺហានិភ័យទីផ្សារភាគច្រើនក្រុមហ៊ុនចិនដែលចូលមកវិនិយោគនៅក្នុងប្រទេសកម្ពុជាគឺខ្វះខាតការធ្វើអន្តរភាពឧបនិយកម្មរបស់អាជីវកម្មរបស់ខ្លួនការធ្វើការមិនបានធ្វើអន្តរភាពឧបនិយកម្មនៅក្នុងអាជីវកម្មរបស់ខ្លួននឹងធ្វើឲ្យគម្រោងវិនិយោគរបស់ខ្លួនមិនសូវមាននិរន្តរភាពដោយខ្វះខាតទៅលើការពិនិត្យទៅលើស្តង់ដារគណនេយ្យអភិបាលកិច្ចគុណភាពនៃសេវាបញ្ហាវិស្វកម្មក៏ដូចជាការប្រឹក្សាទៅលើគម្រោងហានិភ័យទី4គឺជាហានិភ័យសង្គមសំណួរជាច្រើនបានចោទសួរចេញពីសាធារណជនមកលើគំនិតដូចផ្ដើមខ្សែក្រវាត់និងផ្លូវគឺថាគម្រោងវិនិយោគរបស់ចិននឹងបំរើផលប្រយោជន៍អ្វីខ្លះសម្រាប់ពួកគាត់មានការបកស្រាយមួយចំនួនចំពោះសំណួរនេះសាធារណជនប្រហែលជាមិនសូវមានភាពអត់ធ្មត់ពេលរងចាំមើលសម្បត្តិផលរយៈពេលវែងជាដងកំភួនដែលកើតចេញពីគម្រោងវិនិយោគដូចជាលោកស្រីបានដឹងស្រាប់ហើយការវិនិយោគគម្រោងហិច្ឆារចនាសម្ព័ន្ធទុំទុំវាត្រូវការរយៈពេលយូរដើម្បីបញ្ចប់មុននឹងហុចផលជាក់ស្ដែងសម្រាប់ប្រជាជនទូទៅដែលធ្វើឲ្យប្រជាជនមួយចំនួនមិនសូវគ្រប់គ្រងនៅគម្រោងវិនិយោគរបស់ចិនបន្ថែមលើពីនេះទៅទៀតគម្រោងវិនិយោគរបស់ចិនមួយចំនួនមិនទាន់ចូលច្បាស់ពីបញ្ហាបរិស្ថានបញ្ហាសង្គមការប្រស័យតាក់ទងគ្នាប្រកបដោយប្រសិទ្ធភាពការបែងចែកមិនស្មើនៃផលបានពីគម្រោងវិនិយោគមានចំនួនវប្បធម៌សន្តិសុខក្នុងសហគមន៍និងបរិស្ថានរស់នៅដោយប្រជាជនដែលធ្វើឲ្យសាធារណជនមានការពេញចិត្តកាន់តែខ្លាំងឡើងក្នុងគម្រោងវិនិយោគរបស់ចិនហានិភ័យទី5គឺបញ្ហាបរិស្ថានតាមខ្ញុំចាំនៅក្នុងបទបង្ហាញកាលពីខែកញ្ញាឆ្នាំ2020របស់លោកស្រីបណ្ឌិតយើងអានជំនួយការសាស្ត្រាចារ្យផ្នែកវិទ្យាសាស្ត្រនយោបាយនៃសាកលវិទ្យាល័យ Michigan ដែលធ្វើបទបង្ហាញនៅវិទ្យាស្ថានចិត្តការទូតនៅអន្តរជាតិស្ដីពី Lesson from China Development Experience លោកស្រីបានបញ្ជាក់ថាផលលំបាកដែលកើតចេញពីការអភិវឌ្ឍយ៉ាងឆាប់រហ័សរបស់ចិនបញ្ហាសំខាន់ជាងគេនោះគឺការបញ្ហាបំពុលបរិស្ថានដែលតម្រូវឲ្យរដ្ឋាភិបាលចិនចំណាយថវិកាយ៉ាងច្រើនសន្ធឹកសន្ធាប់ដើម្បីស្រោចស្រង់បរិស្ថានឡើងវិញហើយខ្ញុំគិតថាចំណុចនេះអាចជា spillover effects ដែលកើតចេញពីគម្រោងអភិវឌ្ឍប្រទេសចិនហើយដែលអ្នកវិទ្យករចិនមួយចំនួនយកបន្តមកអភិវឌ្ឍនៅក្នុងគម្រោងរបស់ខ្លួនហានិភ័យទី6គឺហានិភ័យភូមិសាស្ត្រនយោបាយការប្រកួតប្រជែងរវាងចិននិងសហរដ្ឋអាមេរិកកាន់តែដាក់សម្ពាធខ្លាំងទៀតមកលើកម្ពុជាក្នុងការអនុវត្តគម្រោងក្នុងក្របខ័ណ្ឌកម្រិតលើកដំខ្សែក្របខ័ណ្ឌនឹងផ្លូវជាពិសេសទំនាក់ទំនងការទូតរវាងកម្ពុជាដែលជាប្រទេសចូលរួមក្នុងកម្រិតលើកដំខ្សែក្របខ័ណ្ឌនឹងផ្លូវជាមួយនឹងប្រទេសសហព័ន្ធមិត្តសហរដ្ឋអាមេរិកម្យ៉ាងមិនទៀតការបដិញ្ញាចិត្តយ៉ាងមុតមមរបស់កម្ពុជាក្នុងកម្រិតលើកដំខ្សែក្របខ័ណ្ឌនឹងផ្លូវអាចនឹងធ្វើឲ្យវៀតណាមអន់ចិត្តដែរដែលវៀតណាមអាចនឹងមានអារម្មណ៍ថាចិនកំពុងឡំពើខ្លួនដែលអាចជាឥទ្ធិពលដល់ទំនាក់ទំនងទ្វេភាគីរវាងប្រទេសទាំងពីរហើយនឹងឈានទៅឲ្យមានបញ្ហានៅក្នុងបញ្ហាសេដ្ឋកិច្ចក៏ដូចជាធ្វើឲ្យការដោះស្រាយបញ្ហាព្រំដែនរវាងកម្ពុជានិងវៀតណាមកាន់តែមានភាពស្មុគស្មាញថែមទៀតហើយទោះបីជាគោលនយោបាយការបរទេសរបស់កម្ពុជាស្ថិតក្នុងភាពមួយប្រុងប្រយ័ត្ននិងបត់បែនខ្ពស់ក្នុងការគ្រប់គ្រងប្រទេសចិនវានៅតែអាចបន្តការមន្ទិលសង្ស័យនិងភាពស្ទាក់ស្ទើរក្នុងការបដិញ្ញាចិត្តរបស់កម្ពុជាក្នុងអង្គការតំបន់នានាផងដែរលោកបណ្ឌិតដើម្បីកាត់បន្ថយនៅគុណវិបត្តិដែលលោកបានរៀបរាប់ខាងលើក៏ដូចជាដើម្បីកែលម្អនៅចំណុចខ្វះខាតទាំងអស់នោះតើតើលោកបណ្ឌិតផ្ទាល់យល់ថាកម្ពុជាឬក៏ភាគីចិនគួរតែកែតម្រូវទៅលើចំណុចណាខ្លះដែរចំណុចទី1គឺតាក់ទងជាមួយនឹងហានិភ័យសេដ្ឋកិច្ចជាពិសេស housing bubble វិធានការមួយចំនួនដើម្បីទប់ស្កាត់ housing bubble ក្នុងវិស័យចំណាត់ថប់យើងឃើញថាវិធានការធនាគារជាតិនៃកម្ពុជាបានដាក់ចុះនៅវិធានការចាំបាច់មួយចំនួនហើយវិធានការដែលសំខាន់ក្នុងចំណោមវិធានការសំខាន់នានានោះគឺការកំណត់អត្រាកម្ចីរបស់ធនាគារនិងស្ថាប័នហិរញ្ញវត្ថុនៅកម្ពុជាសម្រាប់កម្ចីអចលនវត្ថុដល់អតិថិជនរបស់ខ្លួនគឺមិនឲ្យលើសពី 12% នៃកម្ចីសរុបរបស់ស្ថាប័នទាំងនោះទេហើយវិធានការផ្សេងៗទៀតមានដូចជាអ្នកខ្ចីត្រូវមានយ៉ាងតិចណាស់ 20% នៃតម្លៃអចលនទ្រព្យទាំងនោះ
មកកលើកទៅមើលភាគីចិនភាគីចិនក៏បានដាក់ចេញនៅវិធានការទប់ស្កាត់លំហូរមូលធនចេញពីប្រទេសចិនផងដែរនេះជាការរួមចំណែកមួយក្នុងការគ្រប់គ្រង housing bubble នៅក្នុងប្រទេសកម្ពុជាផងដែរចំណែកការគ្រប់គ្រងបំណុលសាធារណៈរដ្ឋាភិបាលកម្ពុជាមានការយកចិត្តទុកដាក់យ៉ាងខ្លាំងហើយនឹងគ្រប់គ្រងយ៉ាងតឹងរ៉ឹងលើការគ្រប់គ្រងបំណុលសាធារណៈដោយមានការសិក្សាលម្អិតពីគម្រោងកម្ចីនីមួយៗមុននឹងចេញជាផែនការមេហើយសម្រាប់ខ្ចីមូលនិធិនោះដូច្នេះបញ្ហាអន្តរបំណុលដែលគេចោទប្រកាន់នៅក្នុងប្រទេសកម្ពុជាមិនទាន់ជាបញ្ហាសម្រាប់កម្ពុជានៅឡើយទេបើតាមទិន្នន័យជាក់ស្ដែងអន្តរបំណុលនិងកម្រិត GDP របស់កម្ពុជាមានកម្រិតតែ 29.51% តែប៉ុណ្ណោះហើយអត្រានេះនៅមានកម្រិតទាបជាងគេបើប្រៀបធៀបជាមួយនឹងប្រទេសអាស៊ានដែលថៃមាន 41.8% ឡាវមាន 51.4% ហើយវៀតណាមមាន 46.7%ចំពោះបរិមាណចានជាគុណភាពចំណុចនេះដោយយល់ឃើញថាចំណុចខ្វះខាតនៃកម្រិតព្រឹកដើមផ្លូវមួយនៅខ្សែក្បាត់មួយនៅឆ្នាំ2019ជប៉ុនបង្កើតឲ្យមានគម្រោងវិនិយោគ Quality Infrastructures Investment គម្រោងវិនិយោគរបស់ជប៉ុននៅកម្ពុជាត្រូវបានគេមើលឃើញថាមានទំនួលខុសត្រូវសង្គមច្រើនជាងគម្រោងវិនិយោគរបស់ចិនដែលគម្រោងរបស់ជប៉ុនមានការបណ្ដុះបណ្ដាលធនធានមនុស្សជាពិសេសការបណ្ដុះបណ្ដាល Soft Skill មុននឹងបណ្ដុះបណ្ដាលបច្ចេកទេស Technical Skill ហើយថែមទាំងផ្ដល់ការងារដល់ធនធានមនុស្សដែលជប៉ុនបានបណ្ដុះបណ្ដាលរួចមកហើយនៅពេលដែលគេអនុវត្តគម្រោងថ្មីៗថែមទៀតនេះជាហេតុផលធ្វើឲ្យផលិតភាពធនធានមនុស្សដែលបានដំដាលដោយក្រុមហ៊ុនជប៉ុនមានកម្រិតខ្ពស់ត្រង់នេះហើយជាជាងការប្រកួតគ្នាដោយគិតថាក្រុមហ៊ុនចិនផ្អែកលើបរិមាណហើយក្រុមហ៊ុនជប៉ុនផ្អែកលើគុណភាពកម្ពុជាគួរតែយកចិត្តទុកដាក់ឲ្យក្រុមហ៊ុនទាំងពីរធ្វើការរួមគ្នានៅក្នុងគម្រោងវិនិយោគនៅកម្ពុជាដូចជាមានការអនុវត្តកន្លងមករវាងក្រុមហ៊ុនសហបរិយាដែលជាអ្នកផ្ដល់សេវាជំនាញវិជ្ជាជីវៈផ្សេងៗទៅឲ្យក្រុមហ៊ុនចិនដែលជាអ្នកអនុវត្តគម្រោងនៅក្នុងកម្រិតព្រឹកដើមខ្សែក្បាត់នឹងផ្លូវចំពោះបញ្ហាបរិស្ថានយើងឃើញថាមានការយកចិត្តទុកដាក់ជាពិសេសការយកចិត្តទុកដាក់ទៅលើគម្រោងវិនិយោគនៅក្នុងក្រុងព្រះសីហនុដែលការរីកដុះដាលនៃអគារជាច្រើននៅក្នុងខេត្តព្រះសីហនុបណ្ដាលឲ្យមានការបំពុលបរិស្ថានជាពិសេសការកង្វល់ដល់ធនជាងគេនេះគឺការបំពុលទឹកសមុទ្រក្រសួងបរិស្ថានបានសហការជាមួយនឹងក្រសួងស្ថាប័នពាក់ព័ន្ធនឹងរៀបចំនៅក្រមការងាររៀបចំផែនការនឹងការកសាងប្រព័ន្ធលូហើយចុះពិនិត្យជាក់ស្ដែងលើផលប៉ះពាល់បរិស្ថាននិងការប្រួយបារម្ភនានាក្រសួងក៏បានយកចិត្តទុកដាក់តាមដានលើគម្រោងសាងសង់នានាដល់ធាតចូលដើម្បីគម្រោងទាំងអស់នោះក៏បានបတ်ឋានបတ်ឋានហើយកៅពីវិធានការរបស់រដ្ឋាភិបាលកម្ពុជាកម្ពុជាគួរតែជំរុញភាគីពាក់ព័ន្ធជាពិសេសអ្នកដែលផ្ដល់កម្ចីឲ្យក្រុមហ៊ុនវិនិយោគរបស់ចិនយកចិត្តទុកដាក់បន្ថែមទៀតទៅលើផលប៉ះពាល់សង្គមនិងបတ်ឋានដើម្បីកាត់បន្ថយការមិនពេញចិត្តរបស់សាធារណជនចំពោះបញ្ហាបတ်ឋានមួយដំណាក់កាលចុងក្រោយនេះយើងឃើញថាមានការប្រែប្រួលមានការប្រែប្រួលនេះបានន័យថាការប្រែប្រួលការយកចិត្តទុកដាក់ទៅលើបញ្ហាបរិស្ថានឧទាហរណ៍ផ្លូវលបឿនលឿនភ្នំពេញខេត្តព្រះសីហនុក្រុមហ៊ុនអនុវត្តគម្រោងបានដោតការសាងសង់ផ្លូវលបឿនលឿននេះជា Green Expressway ហើយ Green Expressway នេះរួមបញ្ចូលមានទាំងការគាំពារបរិស្ថានការការពារសត្វព្រៃនិងការអភិវឌ្ឍបៃតងការប្រែប្រួលទី2នេះខ្ញុំសូមលើកឡើងនៅគម្រោងអភិវឌ្ឍទំនប់វារីអគ្គិសនីសេសាន2ដែលក្រុមហ៊ុនបានកសាងផ្លូវសម្រាប់ត្រីឆ្លងកាត់ទំនប់វារីអគ្គិសនីគេហៅថា Fish Passage ណាដើម្បីឲ្យនៅពេលដែលនៅត្រីពងកូនត្រីអាចឆ្លងកាត់ផ្លូវវាងឬក៏ Fish Passage នេះដើម្បីទៅពងកូននៅខ្សែទឹកខាងលើបាននេះជាការកិត្តគូពីបញ្ហាបរិស្ថាននៅក្នុងគម្រោងអភិវឌ្ឍគម្រោងរបស់ចិននៅក្នុងគម្រោងអភិវឌ្ឍខ្សែក្បាត់ផ្លូវនៅកម្ពុជាលោកបណ្ឌិតផ្ទាល់តើលោកមានបានមើលឃើញពីកលានុវត្តភាពឬក៏សក្តានុពលណាមួយក្នុងការពង្រឹងនូវកិច្ចសហប្រតិបត្តិការពាណិជ្ជកម្មក៏ដូចជាទំនាក់ទំនងការទូតរបស់កម្ពុជាជាមួយនឹងប្រទេសដៃគូដទៃទៀតដែរឬទេលោកស្រីសុធិរតនិយាយជារួមកម្ពុជាជាប្រទេសតូចហើយការផ្សារភ្ជាប់ការអភិវឌ្ឍសេដ្ឋកិច្ចរបស់ខ្លួនជាមួយនឹងមហាយកចិនគឺជារឿងមួយដែលមិនអាចជៀសរួចតែអ្វីដែលសំខាន់នោះគឺការចាប់យកកំណត់ព្រួយផ្ដើមខ្សែក្រវាត់នឹងផ្លូវដែលជាកលានុវត្តភាពដើម្បីធ្វើពិពិធកម្មសេដ្ឋកិច្ចរបស់កម្ពុជាឲ្យទទួលបាននូវការអភិវឌ្ឍមួយប្រកបដោយនិរន្តរភាពក៏ដូចជាការកសាងសមត្ថភាពសេដ្ឋកិច្ចក្នុងស្រុកសម្រាប់រយៈពេលវែងកម្ពុជាគួរតែយកចិត្តទុកដាក់ដោះស្រាយហានិភ័យខាងលើបើសិនជាហានិភ័យបានកាត់បន្ថយកម្ពុជានឹងកាន់តែមានអំណាចចរចាទៅការជ្រើសរើសស្វ័យភាពរបស់ខ្លួនក្នុងការកំណត់ទិសដៅអភិវឌ្ឍក៏ដូចជាការធ្វើកំណែទម្រង់នានាកម្ពុជាគួរតែធ្វើ Diversify Source of Investment ដើម្បីកាត់បន្ថយហានិភ័យដោយពង្រឹងការទំនាក់ទំនងល្អជាមួយនឹងបណ្ដាប្រទេសអាស៊ានក៏ដូចជាបណ្ដាប្រទេសអភិវឌ្ឍន៍នានាហើយទន្ទឹមនឹងនោះថែរក្សាបានទំនាក់ទំនងល្អជាមួយចិនសូមជម្រាបផងដែរការរឹងមាំខាងផ្នែកសេដ្ឋកិច្ចគឺជាមូលដ្ឋានគ្រឹះយ៉ាងសំខាន់សម្រាប់ទ្រទ្រង់ទៅដល់ខឿនការពាជាតិសម្រាប់ប្រទេសកម្ពុជាទៅថ្ងៃអនាគតសូមអរគុណ
ចាសសូមអរគុណលោកបណ្ឌិតប្រិយមិត្តអ្នកស្ដាប់ជាទីគោរពកម្មវិធីរបស់យើងនៅក្នុងថ្ងៃនេះបានឈានមកដល់ទីបញ្ចប់នាងខ្ញុំសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះលោកបណ្ឌិតដែលបានចំណាយពេលវេលាចូលរួមនៅក្នុងកិច្ចសម្ភាសន៍របស់យើងនៅក្នុងថ្ងៃនេះបាទសូមអរគុណនិងសូមជម្រាបលាចាសសូមអរគុណនិងសូមគោរពជម្រាបលាជួបគ្នាម្ដងទៀតនៅថ្ងៃច័ន្ទសប្ដាហ៍ក្រោយ